Corrado. Dah kacau sih nak grup beban cerana apa pun. Danet kau di. Woi, terlalu banyak tu. Mang cai prung baterai sekena kenai. Jodoh nak Radu. Pasti awal Radu. Radu. Wow. Wow. ตุ้มนั่งปลาไหลดิแลกบมาเลยไก่ไหลละไหลปีสวยโอ้ยบุกเหนือมวยบาปประตูบาตอลนั่งบาสบาลึกเชิงปีดันเน็ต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 บาสบาลึกเชิงปีดัน
ีกบาลึกเชิงปีโปรมาโจทนาสกราโดปาเซอราโดราโดดานัดจบปลอกกันดาลบาฮาเชิงครายบารายบาฮาเชิงครายบารายมาแล้วละพาประตูบาคางโลฮานบาประตูปรำบาเรียคาราโดคือประตูนักมวยบาร์ซาเลยนี่ยูฮันปโดสบายผมว่านะลางปโดสบายบาร์ปาเซย์โอ้ยไว้ปมไปบางเชนจะกลายเรียสดีบางทีมันเล่นเบาต่อแล้วอีกคนเล่นเบาเฮยบ่าตาบางคนนี่บ่าช่วยเสียประตูทีลุยกิจรอดไงอะไรดีๆแต่สนาชีประตูบางคนอะไรนี่สวาลึกเชิงปีดานนั้นสายตรองบาเตียนนองเปลยบาได้บาเตียนนองเปลยลุยเอากิจรอดไงได้เป็นไปลุยกันได้ช่วยเบาทีแต่เอาตลกเอาบุกเลยจะไหวร้านตึงดับมูจะได้ดีเหมือนกันแล้วโดนวาตะแคงอยู่ห้างตีลูกบอลติดอัดน้องมาเกลี้ยงบอลเราอีបាទតារីរីសនាជាបន្តយូហានយូហានយូហានចូលធ្នោដណិតមួយបាសេអរ៉ាដូរ៉ាដូខ្សែត្រង់នេះបាទមកក្រឹបរបស់រ៉ាដូនេះធ្វើណាបាទមកក្រឹបនេះចាំបាទលីងាយបាទបបោស្លូឬក៏យ៉ាងណាបបោជួយខមមិនប្រាប់ទីមកបាទរសាឡាយឡាយបាត់លោកទេសនាអស់ឡាយបងអើយសេវាជិះទី2ដាក់ណិតបន្តទៀតដល់បន្ទូ11ជុំជុំអូយកោបាទទៅណាបោះក្រោយភៀអូយដកបានវិញបាទឲ្យយកឆ្កោះបានប៉ាសេឲ្យយូហានយូហានវាយជាប់បានណែនប៉ែជាប់ណែនប៉ែឡើង12ហើយបងប្អូនគ្នាណា12ទូបាទឥឡូវនេះ12ពិន្ទុវ៉ាវតល់នឹង5ពិន្ទុបងរ៉ាដូនៅតែល្អអូចេះប៉ះត្រៀមត្រៀមបងប្អូនណាជួយរំសៀបន្តបងប្អូនណាបន្តមកសៀបាទជួយសៀដាក់គ្រប់ផងបាទបោកអីពុកពវិញកំរៃអាចមើលស្ដារបានទេបងប្អូនឥឡូវនេះយ៉ាងណាយ៉ាងណីបាទពិន្ទុ12ទល់នឹង5ពិន្ទុបាទឥឡូវសវាលឿនចេញពីដានិតបាទមកទីដែរដានិតទៅកណាកណៃ12ចូលធ្នាប់ផលាប៉ាស៊ីឲ្យយូហានយូហានខ្សែត្រង់ប៉ាស៊ីបារាយបាទ12ទៅ5តាបបុតជិះបន្តបាទតមកសៀមកជុំសៀបន្តអាឡេរីរីតស្នាជាបន្តបាទសវាលើកចេញទៅទៀតហើយហើយចេញក្រៅបាទហើយបាទចេញក្រៅតែម្ដងបាទថ្ងៃនេះលេងអាឡេនេះសវាលើកចេញពីដានិតទៅកណ្ដាលកណ្ដាលដានិតត្រៀមត្រៀមទៅឥឡូវ12ហើយចូលអស់យូហានអាយ៉ាបាទស៊ីហើយកូឡាបោះខ្លីបាទមានអ្នកចូលយកបច្ចេកទេសសតតែម្ដងបាទពីផល្លាតាបបុនជួយសាមអ្នកមុំអ្នកពីរដែលបន្តមកសៀមកជួយរំសៀរាក់គ្រប់បានច្រើនណាបងប្អូនបាទត្រៀមត្រៀមបងប្អូនបោះឡាយទាំងអស់គ្នាណាសូវមិនចឹងថ្ងៃនេះលឺថាគេទៅឥឡូវនេះសវាលើកចេញពីបាទ
Yuhan tới cái này cái ba Yuhan tới chắp cái nhám ra đà nứt một phang chỉnh tới cầu ba ឥឡូវ5 1 ទល់នឹង12 12និយាយមិនដឹងជាស្អីត្រៀមៗឡើងហ្នឹងឡាយក្រាចាប់ពីឡាយមកដល់រូស៊ីរូស៊ីដើរបានទៅរួចក៏សង្ឃឹមមានណាគេចាំទៅទឹកកិច្ចមកឡើយរីរីទស្សនាជាបន្តហើយនេះសវ៉ាលើកចេញពីយូហានបាទបន្ទុក6ទល់នឹង12យូហានចប់លកដាល1តែកណាកណៃប៉ាស៊ីឲ្យរ៉ាដូវាយបែកបាំងខ្សែព្រមតែម្ដងបាទពីរ៉ាដូបាទដល់ពេលនិយាយបងចូលដល់មកយើងមកសេឡាំងតទៀតឡើង12ដល់ឡាយទៀតគេ12ឥឡូវរីរីទស្សនាជាបន្តបាទសវ៉ាលើកចេញពីដានិតបាទដានិតទៅកណាកណៃដានិតតែចេះចេញក្រៅបាទហើយបាទពីដានិតបាទវាយចេញក្រៅបាទខ្ញុំលេងដែរសវ៉ាន់បាទតាបបនយុជិជាម្នាក់មួយម្នាក់ពីរបាទអត់ទាន់បានសៀមានលួតឆ្នាំតាមអនឡាញអត់រោទឆ្នាំទៀតអត់សបាយទេយូហាហើយឥឡូវនេះសវ៉ាលើកចេញពីចូលឆ្នាំមួយយកទៅកណាអោប៉ាទៀបក្រោយដានិតមកល្អមែនទែនម្ដងបាទពីដានិតដានិតនេះល្អមកកម្លាំងទៅ12ខាងរ៉ាដូរហាសនីមរបស់គាត់មែននៅគ្នាណាមួយបន្ទូលអូយទាំងសវ៉ាទាំងការលូតម៉ាត់របស់គាត់នេះគឺកម្លាំងកម្លាំងមែនទែនរបស់គ្នាបខានធំឥឡូវនេះស្វាយនឹងទៅដល់នៅបន្តទៀតដល់12វាជូតដល់ផលាបាសេអត់ផលាទៀបក្រោយឡូបាទសងវិញភ្លាមតែម្ដងបាទពីផល្លាតាបងប្អូនជួយ share បន្តទៀតបាទតោះមកសៀបាទជួយ share ដាក់គ្រូបានច្រើនបាទដើម្បីជួយគ្រប់គ្រងទាំងអស់គ្នាតែបាទឆ្នាំនោះចង់បានខ្ញុំទិញយកទៅឲ្យដល់តារាងបាទតារាងគាត់ជុំបាទនោះនេះផតដឹងគេទេបាទបបោអធិស្ឋៃតិចបាទសុំសេរីកាមេរ៉ាតិចបាទខ្សែត្រង់មួយបុយទៅក្រៅៗរ៉ាដូបាទបបោនេះមកក្រាបនេះធ្ងន់ណាស់បាទពីជាប់បាំងណានប៉ែបំបែកបាំងចេញទៅក្រៅបាទវាយបែកចេញទៅក្រៅខ្ចៃព្រូងតែម្ដងបាទឥឡូវនេះសវ៉ាលើកចេញពីដណ្ដិតបាទចូលថ្នាក់មួយបាទឥឡូវទៅកណ្ដាលកណ្ដីបាទជាប់បាំងរ៉ាដូអូយចាប់បាំង3ម៉ែត្របោះទៅក្រោយភៀចទៅបាទវិញបាទដានដល់រ៉ាដូបាទរ៉ាដូបោះមកក្រោយវិញបាទយកទៅកណ្ដាលប៉ាសេប៉ាឡាប៉ាឡាបាទឥឡូវសវ៉ាលើកចេញពីយូហានអូយរ៉ាដូអូដល់ឲ្យដានិតបាទដានិតចូលទៀតអប់ក្រៃអាយ៉ាយកទៅកណ្ដាលបាទយូហានត្រៀមណាបន្តបងយកលើសវ៉ាទៅពីឥឡូវទៅហើយបាទទៅកណ្ដាលកណ្ដាលចូលថ្នាក់មួយបាទសេឲ្យរ៉ាដូកាប់មកធ្ងន់ធ្ងរណាបាទពីសុករ៉ាដូបន្ទុកដានិតវាយតេអនងប្លេបាត់ហើយបាទដានិត13ទេបងឥឡូវនេះ13ទៅនឹង7បន្ទុកណាបងឥឡូវសមាលើកចេញពីយូហានបាទបន្ទុក7ទៅនឹង13គិតមកទីស៊ីគេឲ្យណាតាបងប្អូនជួយ share មួយមួយពីបងប្អូនប្រិមិត្តដែរបន្តមក share បាទជួយរំសៀបបងខ្សែត្រង់មួយចូលថ្នាក់រ៉ាដូម៉ាំងប៉ាងប៉ាងបាទឥឡូវនេះសមាលើកចេញពីបងសាឡាបាទសមាចេញទៅពីយូហានចូលថ្នាក់រ៉ាដូមួយចង់ប៉ាងប៉ាសេដានិតទៀបក្រោយបាទចាប់បាំងចេញទៅក្រៅបាទឥឡូវត្រៀមបងប្អូនបាទសិចផាញ់ហើយបាទនិតសើត្រង់ចូលថ្នាក់ផល្លាបាទសេឲ្យផល្លាផល្លាមកចូលថ្នាក់ដល់និតវិញបាទចេញក្រៅបាទកុំឲ្យចេញក្រៅចូលស៊ីបាត់ហើយមិញហើយបងប្អូនអាយាយបាទឥឡូវរីទស្សនាជាបន្តបាទសវ៉ាលើកចេញពីយូហានចាប់កញ្ញាំដល់រ៉ាដូបាទសេឲ្យអូយវាយចូលថ្នាក់ដល់នៅទេម៉ាំងត្រលម្ដងបាទ14បន្ទូបាទតលនំ9បន្ទូបាទឱកាសឱក
ាសិច2ខែឥឡូវត្រៀមត្រៀមបងប្អូនត្រៀមបាច់អត់ដែរឥឡូវរីរីទស្សនាជាបន្តចូលសិច្បាត់អើយដាក់លផលាបាទលូតចាក់តុងយោមបានទេឥឡូវនេះជ័យជំនះបានតែខាងសុករ៉ាដូ15-19ពិន្ទុបាទសូមអរគុណ